Som crop chumip su, primit chitimitrai, som swakum primit mokan chanel ring rao dara. Mentom adamen, dara srai thai lubai lubai tang bai dung ni, chne pian kittiyu, banchran jinki, knong usa kam kom san thai. Tam rubai ka, ban hai dang tha, dara som dai srai thai bai dung, kang krom ni, ku chi kompo dara srai. ដែលឈ្នះពានរង្វាន់កិត្តិយសបានច្រើនជាងគេបើគិតចាប់តាំងពីថ្ងៃប្រឡូកក្នុងវិស័យសិល្បៈ២ដំបូងរហូតមកដល់ពេលនេះបាទមកស្គាល់ពីតារាស្រីបីដួងខាងក្រោមនេះទាំងអស់គ្នាប៉ាទី១គឺតារាសម្ដែងហ៊ុំផាត់ច្រាប់ហាបាទតារាសម្ដែងហ៊ុំគឺជាកំពូលតារាលំដាប់ប្រទេសក្នុងឧស្សាហកម្មកំសាន្តថៃ នាងបានចូលប្រឡូកក្នុងឧស្សាហកម្មនេះក្នុងឆ្នាំ1797ហើយបានចាប់ផ្ដើមសម្ដែងជាតួឯកដំបូងនៅក្នុងរឿងមេនីណូថេតារាសម្ដែងរូបនេះបានឈ្នះពានរង្វាន់ចំនួន94ពានបន្ទាប់ពីធ្វើការអស់រយៈពេល23ឆ្នាំក្នុងឧស្សាហកម្មនេះបាទតារាសម្ដែងទី២គឺយ៉ាយ៉ាយូរ៉ាសាយ៉ា តារាស្រីតូចច្រឡឹងយ៉ាយ៉ាបានឈ្នះពានរង្វាន់ចំនួន84ពានបន្ទាប់ពីបានធ្វើការនៅក្នុងឧស្សាហកម្មកំសាន្តថៃអស់រយៈពេលដល់2ឆ្នាំបាទតារាសម្ដែងស្រីទី៣គឺឈ្មោះអានីថងប្រសុងបាទតារាស្រីអានថងគឺជាតារាសម្ដែងស្រីពោពេញទៅដោយទេពកោសលអានីថងប្រសុងបានចាប់ផ្ដើមធ្វើការនៅក្នុងឧស្សាហកម្មកំសាន្តថៃ នៅឆ្នាំ1961ក្នុងនាមជាតារាសម្ដែងម្នាក់ដែលមានទស្សនិកជនស្រឡាញ់គាំទ្រខ្លាំងនាងបានឈ្នះពានរង្វាន់ចំនួន79ពានពីពិធីប្រគល់រង្វាន់ផ្សេងៗគ្នាបាទលោកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានពាក់ព័ន្ធនឹងតារាថៃដែលឈ្នះពានរង្វាន់ច្រើនជាងគេបាទ